ៈដឹកនាំសហគមន៍អ៊ីស្លាមនៅកម្ពុជាបានចូលរួមផ្តល់ថវិកាដល់ប្រជាពលរដ្ឋម៉ាឡេស៊ីដែលបានរងគ្រោះដោយសារទឹកជំនន់ឯកឧត្តមរ៉ូហ្វីអូស្មាន់សមាជិករដ្ឋសភាជាប្រធានលេខាធិការដ្ឋានគណៈចលនាសាសនិកអ៊ីស្លាមរបស់គណៈបកប្រជាជនកម្ពុជារួមដំណើរដោយលោកជំទាវម៉ាណាវីសមាជិករដ្ឋសភាព្រមទាំងគណៈប្រតិភូអមដំណើរបាននាំយកអំណោយសប្បុរសធម៌ចំនួន 11,645 ដុល្លារជូនឯកឧត្តមឯកអគ្គរដ្ឋទូតម៉ាឡេស៊ីដើម្បីជួយដល់ប្រជាជនម៉ាឡេស៊ីកំពុងជួបគ្រោះទឹកជំនន់នៅឯស្ថានទូតម៉ាឡេស៊ីប្រចាំនៅរាជធានីភ្នំពេញនៅថ្ងៃទី24ខែធ្នូម្សិលមិញនេះឯកឧត្តមរ៉ូហ្វីអូស្មាន់បានមានប្រសាសន៍ថាដោយមើលឃើញពីទុក្ខលំបាករបស់ប្រជាជនម៉ាឡេស៊ីដែលកំពុងជួបប្រទះនៃគ្រោះទឹកជំនន់ដែលបានឆក់យកអាយុជីវិតមនុស្សមួយចំនួននិងប្រមាណជា 60,000 នាក់ផ្សេងទៀតកំពុងស្វែងរកទីជម្រកទៅកាន់ទួលសុវត្ថិភាពទើបឯកឧត្តមនិងលោកជំទាវបានគៀកគោសប្បុរសជនដើម្បីចូលរួមជួយដល់ប្រជាជនម៉ាឡេស៊ីតាមរយៈស្ថានទូតម៉ាឡេស៊ីប្រចាំនៅកម្ពុជាឯកឧត្តមបានសម្ដែងនៃការសោកស្ដាយអាណិតអាសូរនឹងចូលរួមរំលែកទុក្ខដល់ប្រជាជនម៉ាឡេស៊ីដែលស្លាប់និងរងគ្រោះដោយទឹកជំនន់ដែលមិនធ្លាប់មានហើយឯកឧត្តមក៏បានសូមបួងសួងដល់អាឡោះសូមឲ្យប្រជាជនម៉ាឡេស៊ីជៀសផុតពីគ្រោះថ្នាក់ដែលកើតឡើងដោយទឹកជំនន់នេះឯកឧត្តមបានបន្តថានឹងខិតខំគៀកររកជំនួយសប្បុរសជនផ្សេងទៀតដើម្បីជួយសម្រាលទុក្ខលំបាកដល់បងប្អូនប្រជាពលរដ្ឋម៉ាឡេស៊ីបន្ថែមទៀតទោះបីជាយើងរស់នៅប្រទេសផ្សេងគ្នាក៏ដោយតែយើងកាន់សាសនាតែមួយនិងមានជីវិតរស់នៅដូចគ្នាឯកឧត្តមឯកអគ្គរដ្ឋទូតម៉ាឡេស៊ីបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះឯកឧត្តមអូស្មាន់ហាសានទេសរដ្ឋមន្ត្រីទទួលបន្ទុកបេសកកម្មពិសេសនិងឯកឧត្តមលោកជំទាវដែលបានសាកសួរសុខទុក្ខតាមរយៈឯកឧត្តមរ៉ូហ្វីអូស្មាន់និងលោកជំទាវម៉ាណាវីដែលតែងតែផ្ញើសាររំលែកទុក្ខនិងស្រឡាញ់រាប់អានដល់ប្រជាជនម៉ាឡេស៊ីឯកឧត្តមឯកអគ្គរដ្ឋទូតបានដឹងថាដោយសារតែមានកិច្ចសហប្រតិបត្តិការរវាងព្រះរាជាណាចក្រកម្ពុជានិងប្រទេសម៉ាឡេស៊ីដែលដឹកនាំដោយសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាទើបយើងមានឱកាសវិនិយោគទុនលើគ្រប់វិស័យមិនថាវិស័យទេសចរឬក៏វិស័យឧស្សាហកម្មនិងការទូតទើបធ្វើឲ្យយើងចេះជួយគ្នាទៅវិញទៅមកនៅក្នុងគ្រាលំបាកនេះអាដាមបានកោតសរសើរដល់ព្រះរាជាណាចក្រកម្ពុជាដែលមានការរីកចម្រើនលើគ្រប់វិស័យក្រោមការដឹកនាំរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីទើបធ្វើឲ្យប្រទេសមួយនេះមានសុខសន្តិភាពដល់បច្ចុប្បន្នហើយអាចាដាមសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់បងប្អូនប្រជាពលរដ្ឋខ្មែរឥស្លាមដែលរស់នៅប្រទេសកម្ពុជានិងសប្បុរសជននានាដែលតែងតែជួយគ្នាទៅវិញទៅមកនៅក្នុងគ្រាលំបាកនេះ